សូមពុទ្ធបរិស័ទទាំងអស់តាមដានស្ដាប់នៅកម្មវិធីនាទីព្រះពុទ្ធសាសនាដែលផ្សាយចេញអំពីវិទ្យុខ្ញុំពឹងប្រធោ FM 92 MHz ផ្សាយចេញពីវត្តអូរ៉លខេត្តបៃលិនប្រសិនបើពុទ្ធបរិស័ទទាំងអស់មានសទ្ធាជ្រះថ្លាចង់ចូលរួមបូជាព្រះធម៌ទេសនាសូមទំនាក់ទំនងតាមរយៈខ្ញុំព្រះករុណាអាត្មាភាពព្រះគ្រូចៅអធិការវត្តអូរ៉ូអល់ខេតបៃលិនលេខទូរស័ព្ទ09 8 21 8 21 07 8 21 8 21 012 7 4 8 21សូមឲ្យពុទ្ធបរិស័ទទាំងអស់ទទួលបានតែនឹងសេចក្តីសុខសេចក្តីចម្រើននិងពុទ្ធពរព្រះទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសัพពទានังធម្មទានังជានិតិធម្មទានរមែងឈ្នះអស់នៅទានទាំងពួងសัพពរិសังធម្មរសោជានិតិធម្មរស់រមែងឈ្នះអស់រស់ទាំងពួងសัพពរិតังធម្មរតិជានិតិសេចក្តីត្រេកអរក្នុងធូររមែងឈ្នះអស់នៅសេចក្តីត្រេកអរទាំងពួងអេសេវន្តោទុក្ខសៈនេះជាទីរំលត់នៃសេចក្តីទុក្ខសូមអនុមោទនីនមន្តរតនតយស្សៈខ្ញុំព្រះករុណាសូមលើកបងអញ្ជលីលើខាត់ទាំងពីរអ្នកមហសិកាក្រាថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតនមានព្រះពុទ្ធរតនៈ1កៅគឺព្រះពុទ្ធធម្មរតនៈ1កៅគឺព្រះធម៌សង្ឃរតនៈ1កៅគឺព្រះសង្ឃដែលជារតនៈដ៏ដងដំប្រសើរខ្ពង់ខ្ពស់លើលោកនឹងរោគនៅរតនៈទាំងឡាយក្នុងលោកឲ្យស្មើចំពោះព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈនោះពុំមានឡើយសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះភិសរិសកលធាមហាសង្ឃរាជាធិបតីកតេអតេបណ្ឌិតបុរគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះប្រធានគណៈសង្ឃនាយកនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះរាជាគណៈព្រះមេគុណព្រះគ្រូនុគុណព្រះគ្រូឋានាព្រះគ្រូចារិកាបកណាគុណចាស់គ្រប់ព្រះអង្គក្នុងមណ្ឌលនៃព្រះពុទ្ធសាសនាដោយសេចក្តីគោរពចាស់ថ្លាសពសពការទាំងពួងសូមចម្រើនពរចំពោះសម្តេចព្រះអាចារ្យលោកជំទាវញាតិញោមជាពុទ្ធបរិស័ទលោកតាលោកយាយលោកពុកអ្នកម្ដាយបងប្អូនស្រីប្រុសទាំងអស់និងសមណិកជនកំពុងស្ដាប់នៅព្រះធម៌ទេសនានៅក្នុងឱកាសនេះដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌
មើលលើសូមចម្រើនពរចំពោះញោមប្រធានទីធម្មការនិងសាសនាគ្រប់រាជធានីខេត្តក្រុងដោយសេចក្តីរាប់អាននិងចម្រើនពរញាតិញោមប្រុសស្រីទាំងអស់ដែលកំពុងស្ដាប់ព្រះធម៌ទេសនាតាមរយៈបណ្ដាញសង្គម Facebook ធម្មភាពក្នុងឱកាសនេះដោយសេចក្តីរាប់អានផងដែរនៅក្នុងពលាគ្រាឱកាសនេះខ្ញុំប្រកាសណាអាត្មាភាពព្រះទេសប្រជានិយមផាយរដ្ឋីជាព្រះជាគណៈថ្នាក់កិត្តិយសនិងជាព្រះបលាត់គុណខេត្តគណៈធម្មយុត្តខេត្តប៉ៃលិននិងជាប្រគ្រូចៅអធិការវត្តអូរ៉ូអលខេត្តប៉ៃលិនក៏បានឱកាសដើម្បីនឹងអរតនីនៅព្រះធម៌ដែលជាអវាទសាសនីពាក្យប្រៀនប្រដៅរបស់ព្រះមេនភីដើម្បីយកមកប្រកាសសម្ដែងប្រកេនចំពោះបកណាគុណចាស់គ្រប់ព្រះអង្គនិងចែកជូនញាតិញោមប្រុសស្រីទាំងអស់បានជាធម្មទាននារត្រីនេះចាប់ពីម៉ោង7ដល់ម៉ោង8ជារៀងរាល់ថ្ងៃផងដែរនៅក្នុងការផ្សាយពធទេសនាគឺផ្សាយចញ្ញំពីវិសុខ្ញុំពឹងវធ SM 92 MHz ផ្សាយចេញពីវត្តអូរ៉ូអលខេត្តប៉ៃលិនហើយក៏ផ្សាយបន្តផ្ទាល់ទៅកាន់បណ្ដាស្ថានីយ៍វិទ្យុនានានៅក្នុងព្រះរាជាណាចក្រកម្ពុជាដូចជាវិទ្យុអូតង 97.5 MHz ផ្សាយចេញពីទីរួមខេត្តប៉ៃលិនវិទ្យុសវ៉ែន SM 93.25 MHz ផ្សាយចេញពីទីក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យនឹងផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនវិការភ្នែក SM 97.3 MHz ផ្សាយចេញពីក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យហើយក៏ផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនវិការភ្នែក SM 107.25 MHz ផ្សាយចេញពីទឹកដីខេត្តបាត់ដំបងនឹងផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនវិការភ្នែក SM 93.3 MHz ផ្សាយចេញពីទឹកដីខេត្តពោធិ៍សាត់និងផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនវិការភ្នែក SM 94.70 MHz ផ្សាយចេញពីរាជធានីភ្នំពេញនឹងផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនវិការភ្នែក SM 95.30 MHz ផ្សាយចេញពីទឹកដីខេត្តកំពង់ចាមបកណាកូនចាស់ញាតិញោមប្រុសស្រីទាំងអស់អាចបើកស្ដាប់ពធទេសនាបាននៅទឹកដីខេត្តត្បូងឃ្មុំព្រោះទឹកដីខេត្តព្រៃវែងខេត្តកណ្ដាលខេត្តកំពង់ស្ពឺនិងបណ្ដាទីរួមខេត្តដតីដែលបានឮតាមសម្លេងពធទេសនានៅពេលនេះដោយប្រព្រឹត្តទៅនៅថ្ងៃនេះខ្ញុំបកណាអាត្មាភាពផាយរិទ្ធីជាប្រគ្រូចៅអធិការវត្តអូរ៉ូអលខេត្តប៉ៃលិនក៏បានឱកាសសម្ដែងពធទេសនាប្រព្រឹត្តទៅដើម្បីជាធរអារបស់ព្រះមេនភាដើម្បីយកមកប្រកាសសម្ដែងចែកជូនញាតិញោមប្រុសស្រីទាំងអស់បានជាធម្មទាននារត្រីនេះគណៈ
ហើយសូមចម្រើនពរញាតិញោមប្រុសស្រីទាំងអស់កំពុងស្ដាប់តាមបណ្ដាញសង្គមហ្នឹងក៏ញាតិញោមអាចសាធុម្នាក់មួយផងញាតិញោមណាហ្នឹងញាតិញោមមើលហើយសាធុមួយផងក៏ដើម្បីយកបុណ្យកុសលសាធុនេះគឺជាការអនុមោទនាទទួលយកនៅសេចក្តីល្អហ្នឹងអញ្ចឹងហើយសូមញាតិញោមដែលបានស្ដាប់ហ្នឹងក៏សាធុម្នាក់មួយប៉ុណ្ណាដើម្បីបានជាបុណ្យកុសលផងដែរប្រព្រឹត្តទៅនៅថ្ងៃនេះគឺជាថ្ងៃអង្គារ11រោចខែកដិកឆ្នាំរងឆស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី29ទី26ខែវិច្ឆិកាឆ្នាំ2024ដោយឡាយខ្ញុំបកកណាអាត្មាថ្ងៃនេះក៏ចូលសម្ដែងធម៌ទេសនាផ្ទាល់នៃកម្មវិធីហើយញាតិញោមណាចឹងញាតិញោមប្រុសស្រីទាំងអស់តាមដានស្ដាប់ពធទេសនាដោយល្អដោយយកចិត្តទុកដាក់ដោយសេចក្តីគោរពនៅក្នុងព្រះធម៌របស់ព្រះមេនិភិកធម៌ភាពនឹងសូមលើកអំពីរឿងពធនឹងមកនិយាយចែកជូនញាតិញោមតទៅអំពីរឿងការស្ដាប់ពធនឹងបន្តិចជាជំហានដំបូងចង់បញ្យលដល់ញោមប្រុសស្រីទាំងអស់ដែលស្ដាប់ពធហ្នឹងគាត់ស្ដាប់ដេកតើមានទោសដែរឬទេតែរឿងស្ដាប់ពធហ្នឹងឲ្យតែស្ដាប់ដោយសេចក្តីគោរពមិនថាដោយឥរិយាបថណាក៏ដោយក៏មិនជាមានទោសទេញាតិញោមណាព្រោះយើងស្ដាប់តាមបព្វវិសុបបស្ដាប់តាមកម្មវិធីបុណ្យហ្នឹងយើងគោរពណាដោយគោរពនៅក្នុងពធប៉ុន្តែញាតិញោមខ្លះក៏ស្ដាប់តាមគេអធានទាំងទៅចឹងក៏មិនមានទោសអីទេឲ្យតែញាតិញោមបញ្ជូនចិត្តនឹងប្រព្រឹត្តទៅដើម្បីស្ដាប់ពធទេសនាពិតពិតហើយដើម្បីយកយល់នៅក្នុងអត្តន័យខ្លឹមសារនីមួយនីមួយដែលចេញអំពីកម្មវិធីនីតិព្រះពុទ្ធសាសនាដោយប្រព្រឹត្តទៅនៅថ្ងៃនេះក៏ថ្មភាពនឹងសូមចម្រើនពរញាតិញោមប្រុសស្រីទាំងអស់ពេលវេលាកន្លងទៅក៏ចូលចិត្តដល់ដាច់ខែ11ទៀតហើយចឹងក៏សូមចម្រើនពរញាតិញោមទាំងអស់គ្នាដែលមានសទ្ធាចិត្តថ្លានៅក្នុងការបូជាធម៌ទេសនាក្តីជួយផ្សាយពធទេសនាតាមបព្វវិសុក្តីពរឬក៏ញាតិញោមទាំងអស់ដែលជាញាតិធម៌ឧបដ្ឋាឧបដ្ឋាយិកាអាត្មាភាពលោកពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់ដែលតែងតែរៃបច្ច័យអំពីពុទ្ធបរិស័ទតាមភូមិឃុំស្រុកខេត្តនានាទូទាំងព្រះជានិច្ចកម្ពុជាដែលបានជួយឧបត្ថម្ភក្នុងកម្មវិធីនតិពុទ្ធសាសនាដោយថ្មភាពផៃរទ្ធីប្រគ្រូចតិកាវត្តអូរអលខាត់ប៉ាលិននៅពេលនេះក៏សូមជើញញាតិញោមក៏ជួយបន្តនៅក្នុងការផ្សាយពធទេសនាប៉ុណ្ណានឹងឯងពេលខ្លះក៏សេដ្ឋកិច្ចនឹងមិនសូវសម្បូរក៏ដោយក៏ញាតិញោមនៅតែទឹកចិត្តសទ្ធាចេះថ្លាចូលរួមឧបត្ថម្ភណាជួយបង់ប៉ោះផ្សាយព្រមទាំងភ្លើងទឹកក្នុងការផ្សាយពធទេសនាក្នុងឱកាសនេះផងដែរព្រោះពិតណាស់ញាតិញោមពធទេសនាគឺជាសារនៃការអប់រំមួយសម្រាប់ដល់ពុទ្ធបរិស័ទទាំងអស់ទាំងទីជិតឆ្ងាយទោះបីជាញាតិញោមប្រុសស្រីទាំងអស់នៅក្នុងសង្កាត់ទីសង្កាត់បាត់ញោកទីឆ្ងាយចិត្តក្តីក៏ញាតិញោមខ្លះនៅតាមទីស្រែចម្ការញោមខ្លះក៏គាត់ធ្វើស្រែអញ្ចឹងទៅគាត់នៅខ្ទមស្រែតែមានកូនអត់យោតូចមួយ
គាត់បើកស្ដាប់ពធទេសនាក៏លឺសំឡេងពធទេសនាក៏សប្បាយចិត្តរីករាយចិត្តអញ្ចឹងគឺដោយសារតែពុទ្ធបរិស័ទបានបូជាធម៌ទេសនាជួយនៃការផ្សាយនឹងហើយទៅគាត់នឹងបានជាថ្លាក្នុងគុណនៃប្រតនត្រ័យម្យ៉ាងវិញទៀតនោះពេលខ្លះក៏កំពុងតែក្តៅកុហលកាហាយរឿងខាងក្រៅចេះចោះជាដើមអញ្ចឹងទៅអត់សប្បាយចិត្តប៉ុន្តែពេលបានស្ដាប់ពធទេសនាចំកន្លែងណាដែលគាត់នឹងកំពុងទៅជួបបញ្ហាក៏លឺយ៉ាងទៅក៏សប្បាយចិត្តរីករាយចិត្តដាក់នៅមេអ្នកនឹងទូស័កចោះឲ្យប្រព្រឹត្តនៅសេចក្តីល្អទាំងអស់នោះអញ្ចឹងគឺគាត់ធ្វើបានដោយសារពុទ្ធបរិស័ទនឹងហើយជាអ្នកជួយបឋមក្នុងការផ្សាយពធទេសនាផងដែរអញ្ចឹងក៏ឆ្លៀតក្នុងឱកាសនេះសូមចម្រើនពរញោមប្រុសស្រីទាំងអស់ប៉ុណ្ណោះដែលបានលឺតាមសំឡេងពធទេសនាពេលនេះសូមញាតិញោមអញ្ជើញក៏ចូលរួមតាមសទ្ធាជ្រះថ្លាតិចក្តីចាស់ក្តីអាភិបនឹងចាំទទួលអំពីសំណាក់ញោមប្រុសស្រីទាំងអស់ប៉ុណ្ណោះនឹងឲ្យញាតិញោមខ្លះក៏រៃតាមភូមិឃុំផ្ទះទីកន្លែងចិត្តរបស់ញាតិញោមទៅក៏តាមសទ្ធាបើញាតិញោមលេខទូរស័ព្ទអាត្មាមានញោមអាចខលបានពេលនេះ0991 8721 8721 0921 8721 0958 8211 ញាតិញោមណានៅក្រៅញាតិញោមលើហើយចង់ចូលរួមយ៉ាងណាក៏អញ្ជើញមកពុទ្ធបាទៀបចាំទទួលអំពីសំណាក់ញោមប្រុសស្រីទាំងអស់ផងដែរក្រៅញាតិញោមទៅខ្ញុំកណាមានឈ្មោះពុទ្ធបរិស័ទក៏ចូលរួមអញ្ចឹងអានឈ្មោះអីទៅក៏បានណាញាតិញោមក៏អានឈ្មោះតាមទាជាថ្លាអញ្ចឹងទៅចម្រើនពរញាតិញោមប៉ុណ្ណឹងហើយតកតងអំពីរឿងកម្មវិធីបុណ្យការប្រាក់សាមគ្គីការប្រាក់សាមគ្គីអាត្មាភាពនេះក៏ធ្វើឡើងដើម្បីបានបច្ច័យក្នុងការទ្រទ្រង់ការផ្សាយពធទេសនាតាមវិសុទ្ធនិងកសាងនៅសាលាបាលីដើម្បីសម្រាប់ប្រគេនដល់ព្រះសង្ឃប៉ុណ្ណាចឹងហើយក៏សូមបណ្ឌបាទញោមប្រុសស្រីទាំងអស់អញ្ជើញចូលរួមបានច្រើនកុះកផងហើយសូមបណ្ឌបាទនៅការប្រាក់មួយដើមមេដើមផងញាតិញោមណាទោះបីញាតិញោមបានជើញមកក៏ដោយក៏ញាតិញោមអាចចូលរួមការប្រាក់ជាមួយថ្មាបានណាប៉ុណែដូចញាតិញោមបានប្រគេនផ្ទាល់អញ្ចឹងដែរប្រកការប្រាក់មួយដើមមេដើមតាមគេអឋានហ្នឹងទៅហើយញាតិញោមប្រុសស្រីខ្លះក៏គាត់មានកូនចៅហើយមានបងប្អូនញាតិមិត្តហ្នឹងក៏ចូលរួមមួយដើមអញ្ចឹងទៅណាមកគ្រួសារហើយញោមខ្លះក៏មានញាតិពធមួយដើមជាអញ្ចឹងទៅដើម្បីកើតជាតិណានាមកយើងបានជួបគ្នាទៀតណាញាតិញោមក៏អញ្ចឹងសូមបណ្ឌបាទញាតិញោមមួយដើមតាមសទ្ធាទៅមួយដើមប្រមាណក៏បានដែរបានច្រើនក៏តាមសទ្ធាចិត្តថ្លារបស់ញាតិញោមបានតិចក៏តាមសទ្ធាចិត្តថ្លារបស់ពុទ្ធបរិស័ទទៅចុះកណាអញ្ចឹងក៏មានឈ្មោះញោមដែលគាត់បានចូលរួមមួយអាត្មានេះការប្រាក់ព្រោះមានឧបាសកលឹមឌៀបនិងឧបាសិកាច័ន្ទមុំព្រមទាំងពុទ្ធបរិស័ទព្រមទាំងកូនចៅប្រុសស្រីទាំងអស់នៅខាងភូមិទុនសាយខាងជើងស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យញោមបានចូលការប្រាក់មួយដើមចំនួន330,000រៀលក៏អរគុណណាស់ញោមបបាសកលឹមឌៀបឧបាសិកាច័ន្ទមុំនិងកូនចៅប្រុសស្រីពលនភូមិទុនសាយខាងជើងស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យប៉ុណ្ណាញោមបានចូលរួចហើយក៏អរគុណច្រើនញោមបានមួយដើមដែរអរគុណចំពោះញោមបបាសកប៉ុលកំសွန်បបាសកប៉ុលកំសွန်ព្រមទាំងកូនចៅប្រុសស្រីទាំងអស់
គាត់នៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យញោមបានជួបការប្រាក់មួយដើមដែរចំនួន1លានរៀលប៉ុណ្ណាអរគុណច្រើនញោមពញ្ញញាតញោមពុទ្ធបរិស័ទអនុមោទនាបុណ្យនឹងអស់គ្នាពអញ្ចឹងក៏មានតែពីរដើមទេហើយថាភាពនឹងបានទទួលឈ្មោះពុទ្ធបរិស័ទដែលគាត់បានចូលរួមនឹងចំនួន2ដើមនឹងឯងមានញាតញោមណាចូលរួមអីបន្តទេញាតញោមណាមួយដើមក៏បានតាមសទ្ធាទៅហើយបើញាតញោមទៅខ្ញុំក៏ណាចូលរួម12000រៀលក៏តាមសទ្ធាចិត្តថារបស់ពុទ្ធបរិស័ទទៅចោះប៉ុណ្ណាព្រោះអាភិបធ្វើបន្តការប្រាក់នេះគឺនៅចុងខែ12ព្រោះអញ្ចឹងហើយដើម្បីបានបច្ច័យក្នុងការផ្សាយពធទេសនាតាមវិសុព្រមទាំងកសាងសាលាបាលីផងដែរចម្រើនពរអញ្ចឹងញោមប្រុសស្រីទាំងអស់បានបន់នឹងច្រើនទី1ផ្នែកនៃធម្មទានទី2គឺផ្នែកនៃការកសាងសមិទ្ធិនានានៅក្នុងវត្តអូរ៉ាល់ខេត្តប៉ៃលិនផងដែរពរនឹងឲ្យញាតញោមចង់ចូលរួមការកសាងសាលាបាលីសាលាបាលីអាត្មានេះគឺរៀបចំនឹងកសាងនៅខាងមុខនេះពរឲ្យអរគុណញោមប្រុសប៉ុលកំសွန်ព្រមទាំងកូនចៅប្រុសស្រីគាត់បានឧបត្ថម្ភស៊ីម៉ង់ចំនួន2តោនសម្រាប់កសាងសាលាបាលីពរអរគុណណាស់ញោមណាស់អញ្ចឹងស៊ីម៉ង់ក្នុង1ការុង20000រៀលញាតញោមណាស់1ការុង20000រៀលដែកម្ដើម50000រៀលពរស៊ីប្រូប្រាក់ដំបូលក្នុងមួយសន្លឹក20000រៀលស្មើនឹង5ដុល្លារណាញាតញោមចង់ចូលអីក៏ចូលទៅញាតញោមតាមសទ្ធាចេះថ្លាទៅអាត្មាភាពនឹងចាំទទួលអំពីសំណាក់ញោមប្រុសស្រីទាំងអស់ពរនឹងឲ្យផ្សាយរាល់ថ្ងៃញោមចាំសម្លេងអាត្មាញោមខ្លះក៏គាត់បានចាំទាំងលេខទូរស័ព្ទទៅទៀតពរហើយមានញាតញោមខ្លះក៏អត់ចាំទេពរអញ្ចឹងអត់ចាំប្រយ័ត្នចាញ់បោកគេញាតញោមណាព្រោះមានអ្នកយកឈ្មោះអាត្មាយកលេខទូរស័ព្ទអាត្មាហ្នឹងអត់យកឈ្មោះអាត្មាទៅដើម្បីនឹងទេទៅញាតញោមប្រយ័ត្នប្រយែងព្រោះមានអញ្ចឹងព្រោះអាត្មាហ្នឹងទេសនាតាមប៉ុស្តិ៍វិទ្យុហ្នឹងគឺញាតញោមគាត់ហ្នឹងទៅក៏មានជនខិលខូចអញ្ចឹងដែរព្រោះមិនអត់ទេព្រោះហ្នឹងហើយអញ្ចឹងចម្រើនពរញោមប្រុសស្រីទាំងអស់ព្រោះមុននឹងចូលរួមអីជាមួយអ្នកណាមើលពិនិត្យលេខឲ្យបានត្រឹមត្រូវព្រោះឥឡូវនេះមានបោកតាមប្រព័ន្ធអនឡាញនឹងច្រើនណាស់ពហើយញាតិញោមខ្លះក៏គាត់ចិត្តទៅចូលទៅអត់បានពិនិត្យមើលថាព្រះអង្គឬក៏មិនព្រះអង្គប្រសងឬក៏មិនប្រសងទេពចិត្តទៅចូលទៅពេលខ្លះញាតិញោមចាញ់បោកគេពដោយផេកអាត្មាថ្មីថ្មីនេះត្រូវគេយកទៅកាត់តដូចគ្នាអញ្ចឹងពដូចជាផេកអាត្មាអញ្ចឹងពយកទៅហើយហ្នឹងគឺទៅបោកប្រាស់ញាតិញោមថាអាត្មានឹងបិណ្ឌបាតនេះបិណ្ឌបាតនោះចឹងហើយសូមចម្រើនពរញោមប្រុសស្រីពរលេខអាត្មាមានតែ3ខ្សែនឹងទេដែលផ្សាយតាមប៉ុស្តិ៍វិទ្យុជាសាធារណៈទាំងអស់ប៉ុណ្ណាលេខគឺ0998218210958218210958218210លេខអាត្មាភាពប្រផែរទីប្រគ្រូចតិកាវត្តអូរ៉ាល់ខេត្តប៉ៃលិនមានតែ3ខ្សែហ្នឹងទេញាតិញោមក្រៅពី3ខ្សែហ្នឹងសិតតែលេខคล้ายคล้ายទេណាញាតិញោមណាអូហារឿងអ្នកបោកប្រាស់គេហ្នឹងមិនខ្វះទេញាតិញោមប្រុងប្រយ័ត្នប្រយែងហ្នឹងហើយអញ្ចឹងលេខអាត្មា3ខ្សែហ្នឹងញោមចាំឲ្យផ្សាយតាមវិសុនឹងរាល់ថ្ងៃហើយវិសុនឹងផ្សាយច្រើនកន្លែងប៉ជឿជាក់ថាញាតិញោមចាំហ៎ប៉ហ្នឹងហើយបើមានអ្នកណាអីហ្នឹងយកឈ្មោះអាត្មាទៅប្រាប់ផងប៉ហ្នឹងហើយចឹងញាតិញោមខ្លះក៏ស្មានអាត្មាដែរចឹងទៅក៏ចូលរួមអីចឹងទៅប
ពហើយដល់ពេលមកសួរអាត្មាផ្ទាល់អាត្មាអត់ដឹងផងញោមណាប្រយ័ត្នប្រយែងញោមពនឹងមានការចាញ់បោកគេអីជាដើមពព្រោះឥឡូវនេះបច្ចេកវិទ្យាទំនើបទំនើបឥឡូវគឺសម្បូរណាស់ជន់បោកប្រាស់មានជន់ខ្លែងបន្លំជាប្រសាំងជាអីហ្នឹងក៏មានយកស្បង់ជាពោនឹងពាក់ខ្លួនឯងហ្នឹងក៏មានហូរហែណាសម្បូរណាស់ញាតិញោមណាពោប្រយ័ត្នប្រយែងផងពោប្រយ័ត្នប្រយែងពេលខ្លះអង្គថាប្រសាំងអីហ្នឹងញាតិញោមខ្លះអីមន់លោកចូលទៅក្នុងប្រទេសក្នុងអីទៅប្រយ័ត្នពោហ្នឹងឯងមើលឲ្យបានគ្រប់ជ្រុងជ្រោយមិនមែនថាយើងទៅតេះដៀលអីលោកទេហើយក៏មិនទៅប្រមាថអីជាមួយចំពោះប្រសង់ទេព្រោះឥឡូវនេះមានជន់ខ្លែងខ្លាយនឹងឯងយកស្បង់ជាពោប្រសង់ទៅធ្លាក់ទៅពាក់ហើយដើរបន្លំប៉ុណ្ណាហ្នឹងហើយបន្លំធ្វើបោកប្រាស់អញ្ចេះបោកប្រាស់អញ្ចោះនេះគឺជាសារមួយសម្រាប់ដល់ពុទ្ធបរិស័ទទាំងទីចិត្តឆ្ងាយជាពិសេសលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់ដែលបានស្ដាប់តាមប៉ុស្តិ៍វិទ្យុហ្នឹងឲ្យបានយល់ជ្រាលផងទៅព្រោះបើអាត្មាមិនបានបង្ហាញមិនបានលើកឡើងទេម្លេះញាតិញោមខ្លះអត់ដឹងទេព្រោះអត់ដឹងទេព្រោះនៅតែអាងតែប្រសង់ហើយយើងអត់នៅតែអត់បានប្រយ័ត្នប្រយែងក៏អាចខុសបានប៉ុណ្ណាហ្នឹងហើយដល់ពេលណាខុសទៅយើងរហូតទៅហ៊ានថាលោកសង់ចេះលោកសង់ចោះទៅថាឲ្យប្រសង់នៅលោកល្អល្អប្រទៀនការប៉ះទៅមានតែអ្នកខូចយកបោកប្រាស់យកនៅស្បង់ជីពូរបស់ជាសម្ពតកាយសាយៈនៃព្រះមានភៈយកទៅស្លៀកពាក់ពហ្នឹងឯងឲ្យបោកប្រាស់អីហ្នឹងជាដើមចឹងទៅពអញ្ចឹងសូមញោមប្រុសស្រីទាំងអស់ប្រយ័ត្នប្រយែងទៅជាការល្អបើសិនប្រសង់មែនជ្រះថ្លាទៅហ្នឹងឯងបើថាអត់ទេយើងមើលតាមនឹងដែរញាតិញោមណាព្រោះពេលខ្លះគឺមានការខ្លែងខ្លាយព្រោះខាងគណៈសង្ឃហ្នឹងចាប់បានច្រើនហើយបងអញ្ចឹងសូមញាតិញោមប្រយ័ត្នប្រយែងហ្នឹងឯងនេះកណ្ដតាខ្សាលើកឡើងឲ្យពុទ្ធបរិស័ទយល់ដឹងប៉ុណ្ណឹងទេហើយត្រេកអរចំពោះតែបន់មួយយ៉ាងទៅហើយរឿងធ្វើបន់ទៀតយើងធ្វើបន់ហើយយើងមិនបាច់ខ្វល់ខ្វាយថាឯងតិចមិនបានបន់ទីដឹងតិចលោកខ្លែងខ្លាយទៅដឹងអរប្រយ័ត្នប្រយែងអញ្ចឹងទៅមិនមែនឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ចេះតែមើលទៅប្រសង់ថាលោកមិនល្អទេប្រយ័ត្នណាញាតិញោមណាមានប្រសង់លោកល្អល្អហើយអ្នកខ្លាញ់ខ្លាយហ្នឹងតែមួយពីរអីហ្នឹងព្រោះធ្វើឲ្យគេហ្នឹងលំបាកលែងចេះថ្លាជាមួយពុទ្ធសាសនាដូចមានញោមម្នាក់គាត់ទេមកអាត្មាព្រោះអាត្មាទេសនាតាមប៉ុស្តិ៍វិទ្យុហ្នឹងហើយគាត់តែមកអាត្មាហ្នឹងគាត់ទេហើយគាត់សួរថាអ្នកណាគេថាអាត្មាជាប្រសង់ណាបើព្រះអង្គប្រសង់ពិតឬក៏ប្រសង់คล้ายๆហ្នឹងគាត់និយាយបញ្ជាក់ទេណាព្រោះប្រសង់ពិតឬក៏ប្រសង់คล้ายๆហើយគាត់យល់ទាំងនិយាយជាមួយអាត្មាហ្នឹងទៀតផងព្រោះហើយអ្នកដែលនិយាយហ្នឹងមិនមែននេះសិតតែមេភូមិមេឃុំអីទៀតណាបងណាហ្នឹងហើយនិយាយភាសាហ្នឹងមកដូចជាមិនសូវឲ្យតម្លៃទៅលើប្រសង់បងណាហ្នឹងហើយដល់ពេលអាត្មាប្រាប់រឿងរាវទៅគាត់ថាឯងខ្ញុំកណាអត់ជឿទេខ្លាចព្រះអង្គខ្លែងខ្លាយទេហ្នឹងហើយគាត់ទេមកលេចអាត្មាក៏សួរខ្លាចព្រះអង្គខ្លែងខ្លាយអញ្ចឹងគាត់ជួវិស្បុកអាត្មាទៅវិស្បុកអាត្មាហ្នឹងផាយរទ្ធីហ្នឹង
ដាក់វត្តអូរ៉ាល់ហ្នឹងដាក់វត្តអូរ៉ាល់ហ្នឹងទៅក៏គាត់អែតមកមើលឃើញរូបអាត្មាពិតបានគាត់ថាអូព្រះអង្គឲ្យខ្ញុំកណាសូមថ្វាយគុំអកិនកណាបានដឹងគាត់ក៏សុំកមាទោសសុំអីណាប៉ុហ្នឹងហើយអញ្ចឹងបានថាប្រយ័ត្នប្រយែងហ្នឹងក៏ជាការល្អមួយយ៉ាងដែរប៉ុន្តែកុំឲ្យប្រយ័ត្នជ្រុលពេកញាតិញោមណាបើប្រយ័ត្នជ្រុលពេកលែងជ្រះថ្លាជាមួយនឹងប្រសាងនិយាយពាក្យមិនល្អអីជាដើមអញ្ចឹងទៅក៏វាមិនជាការល្អប្រសើរអីដែរចំពោះយើងជាពុទ្ធបរិស័ទនោះហ្នឹងហើយអញ្ចឹងមានតែយើងប្រឹងប្រែងសិក្សារៀនសូត្រផងឲ្យបានច្បាស់ក៏ជាពិសេសគឺអាត្មាបានលើកអំពីរឿងការថ្វាយគុំពុទ្ធពធប្រសាងហ្នឹងញាតិញោមបានស្ដាប់ហើយស្អើមិញក៏មានលក្ខណៈយ៉ាងណាយ៉ាងណាអីគឺថាឲ្យញាតិញោមចេះថ្លាពេញចិត្តនៅក្នុងការថ្វាយអង្គមដោយពិតពិតប៉ុណ្ណាហ្នឹងហើយចេះថ្លាចំពោះគុណនៃប្រតនត្រ័យក៏បានប្រពុតពធប្រសង្គទីពឹងគទីរលឹកអាត្មាភាពថ្ងៃនេះចង់លើកអំពីរឿងការគោរពប្រពុតការគោរពពធការគោរពប្រសង្គបទួលញោមសិនបើបានចូលរួមហើយអាឡូចម្រើនពរឡូបងកាត់ថ្លៃអង្គមអត់ចម្រើនពរខ្ញុំឆាតចម្រើនពរចាំឈ្មោះកណាបាទពរពរពរបងនេះខ្ញុំកណានេះបងខែនេះខែប្រមាណបងពរខែនេះខែខែប្រមាណខែខែ11ហ៎បងពរខែ11ខ្ញុំខែ11ហើយហើយចាប់ការប្រាក់បងខែ12ចុងខែ12បងពរចូលខែចុងខែ12ខ្ញុំចុងខែ12ចុងខែ12ចុះនេះខ្ញុំកណាព្រះអង្គអើយសូមជួលនេះជាមួយព្រះអង្គការប្រាក់ព្រះអង្គបាន 50,000 ណាព្រះអង្គពពអរគុណច្រើនញោមសាធុជួយព្រះអង្គកណាពពស្ដាប់ព្រះអង្គពីនេះឯងខ្ញុំស្ដាប់ព្រះអង្គចាស់ខ្ញុំស្ដាប់ហើយចាក់កណាចាំចាំចាំដល់ខែនោះខ្ញុំកណាវាលុយតអុយណាព្រះអង្គពចាំដល់ពេលក៏បានដែរញោមណាអត់អីទេបើញោមជួបការប្រាក់ពពពកណាអរមានជប់នេះតែព្រះអង្គអើយត្រាប់ទៅនោះអូពពអរគុណចាស់ខ្ញុំឆាតជូនពរសុខសប្បាយខ្ញុំកណាកណាព្រះអង្គថាផ្លែមកគុំនេះព្រះអង្គពពអរគុណច្រើនពរខ្ញុំឆាតពណ្ណានៅខាងកុលបរិយខេត្តបន្ទាយមានជ័យឯបានចូលរួមនៅក្នុងឱកាសនេះពណ្ណានៅក្នុងជួបការប្រាក់អាត្មាពនៅខាងភូមិថ្មីភូមិចាថ្មីស្រុកមកុលបរិយខេត្តបន្ទាយមានជ័យមានអ្នកញោមអីចូលរួមបន្តក៏សូមអញ្ជើញមកពអាត្មាភាពចាំទទួល09 821 821 07 7 821 821 09 5 821 821រយៈពេល1ម៉ោងញាតិញោមណាតែ1ម៉ោងលឿនដែរពេញម៉ោងវាផ្សាយតាមបណ្ដាខេត្តច្រើនខេត្តណាខ្ញុំណាអញ្ចឹងហើយសូមញោមប្រុសស្រីទាំងអស់ពបានស្ដាប់អនុមោទនាបុណ្យហើយញោមនៅបានលើព្រះអង្គហើយពេញម៉ោងគេអញ្ចឹងត្រូវការបង់ប៉ោះពឥឡូវជិតដល់ខែទៀតណាណាក្បាច់ខែ11នេះចូលបង់វិសុទ្ធសាជាថ្មីទៀតហើយពហ្នឹងហើយហើយញាតិញោមប្រុសស្រីអីចង់ចូលរួមតាមវិសុទ្ធអីក៏តាមសទ្ធាចេះថ្លាទៅបាទតិចក្តីចាងក្តីបីបុណ្យកុសលអស់គ្នាហើយបានផ្សាយពធបន្ត
អាត្មាភាពនៅក្នុងផេតជាអ្នកបួសដរាបណាការសំដែងធម៌ទេសនាក៏នៅតែចែកជូនញាតិញោមគ្រប់ពេលវេលាបើអរិយពេល16ឆ្នាំកន្លងផុតទៅហើយនៃការសំដែងធម៌ទេសនាតាមវិសុរបស់អាត្មាភាពតាំងពីប៉ុស1ប៉ុសរហូតដល់10ប៉ុសច្រើនប៉ុសណាញាតិញោមណាចឹងញោមប្រុសស្រីទាំងអស់បានឮសូមត្រេកអរអនុមោទនានៅបុញ្ញកុសលសេចក្តីល្អទាំងឡាយទាំងពួងតែអាត្មាបានប្រឹងប្រែងទៅបីពេលខ្លះក៏សុខភាពនឹងមិនអំណោយផលដែរញាតិញោមប៉ុន្តែនៅតែសម្ដែងធម៌ចែកជូនញាតិញោមប្រុសស្រីទាំងអស់បានជាធម្មសន្តាប់ជាធម្មទានមានការយល់ដឹងអំពីពុទ្ធសាសនាណាអរគុណអរគុណហើយថ្ងៃនេះអាត្មាចង់បញ្ជាក់អំពីរឿងការគោរពព្រះពុទ្ធការគោរពព្រះធម៌ការគោរពព្រះសង្ឃហើយនឹងរឿងការមិនគោរពដូចគ្នាឲ្យញាតិញោមប្រុសស្រីទាំងអស់កំពុងស្ដាប់ហ្នឹងក៏ត្រេកអរអនុមោទនាយល់ដឹងនៅក្នុងព្រះពុទ្ធសាសនាណាញាតិញោមណាប៉ិតណាញាតិញោមយើងអ្នកកាន់ព្រះពុទ្ធសាសនាត្រូវតែឲ្យបានស៊ីជម្រៅបន្តិចកុំយើងអ្នកកាន់ព្រះពុទ្ធសាសនាហើយយើងអត់បានដឹងអំពីពុទ្ធសាសនានឹងទំបីតែសាសនាដតីគិសាសួរទៅយើងអត់ចេះអត់ដឹងពិបាកដែរញាតិញោមអត់មានពាក្យឆ្លើយនឹងគេហ្នឹងគឺគេសួរពុទ្ធបរិស័ទអីក៏អត់ចេះអំពីរឿងពុទ្ធអញ្ចឹងអញ្ចឹងក៏នៅក្នុងពេលនេះអាត្មាក៏បានចម្រើនពរជម្រាបជូនបដាហើយដោយប្រព្រឹត្តទៅនៅពេលនេះក៏ចង់លើកអំពីរឿងការគោរពចំពោះព្រះពុទ្ធចែកជូនញាតិញោមតើការគោរពព្រះពុទ្ធហ្នឹងយើងគោរពដោយពិធីណាការគោរពព្រះពុទ្ធនៅក្នុងទីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីពុទ្ធកិរិយតាការគោរពព្រះពុទ្ធការគោរពមាន2យ៉ាងទី1គោរពទៅដោយអមិសៈទី2គោរពទៅដោយការបដិបត្តិនឹងឯងការគោរពទៅដោយអមិសៈបូជាយើងមានការបូជាដោយការកម្រងគ្រឿងក្រអូបអីផ្សេងផ្សេងបូជាចំពោះគុណនៃព្រះសម្មាសម្ពុទ្ធនេះគឺការគោរពចំពោះព្រះពុទ្ធតាមិសៈបូជាទី2ដោយបរិបត្តិបូជាគឺការគោរពដោយការបដិបត្តិចំពោះព្រះសម្មាសម្ពុទ្ធដោយប្រតិបត្តិធម៌ព្រះអង្គតែម្ដងនៅក្នុងនៃសេចក្តីគោរពនៅក្នុងទីនេះអាត្មាចង់លើកឡើងអំពីរឿងតើការគោរពព្រះពុទ្ធនឹងមានសេចក្តីយ៉ាងណាខ្លះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះពុទ្ធតំណាងរបស់ព្រះអង្គមានទី1បានដល់ព្រះសារីពុទ្ធិព្រឹកអញ្ចឹងព្រះសារីពុទ្ធិព្រឹកនេះគឺជាពុទ្ធតំណាងព្រះអង្គដែរហ្នឹងហើយទី2គឺបានដល់ព្រះពុទ្ធរូបព្រះពុទ្ធរូបគឺជាពុទ្ធតំណាងនៃព្រះសម្មាសម្ពុទ្ធដែរទី3បានដល់ព្រះធាតុនៃព្រះសម្មាសម្ពុទ្ធហៅថាឧទិសកចេតិយឬធាតុចេតិយជាពុទ្ធតំណាងនៃព្រះសម្មាសម្ពុទ្ធទី4ព្រះធម៌ទាំង84000ប្រធមខណ្ឌគឺជាពុទ្ធតំណាងនៃព្រះសម្មាសម្ពុទ្ធអញ្ចឹងនៅក្នុងពុទ្ធតំណាងទាំងអស់នេះបុគ្គលឯណានោះមានការគោរពប្រតិបត្តិ
្វាយបង្គំចំពោះពោជនីយដ្ឋានទាំងអស់នោះឈ្មោះថាដូចជាបានគោរពចំពោះព្រះសម្មាសម្ពុទ្ធដែរបានន័យថានៅក្នុងសម័យពុទ្ធកាលក្នុងកាលនោះព្រះអានន្ទបានផ្វាយបង្គំចំពោះព្រះមេនិភិដោយលើពីរបស់ព្រះបាទបសេនតិកោសលជាព្រះរាជាមួយព្រះអង្គនៅក្នុងក្រុងពេរិនសីហ្នឹងបានសួរទៅកាន់ព្រះអានន្ទថាបបិទ្ធព្រះអានន្ទពុទ្ធបរិស័ទទាំងឡាយទាំងពួងមកដើម្បីក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធជាអម្ចាស់ចុះពេលដែលព្រះអង្គនិមន្តទៅទីកន្លែងផ្សេងទីកន្លែងដទៃទៅខ្ញុំព្រះអង្គទាំងឡាយបានអីថ្វាយបង្គំនៃព្រះសម្មាសម្ពុទ្ធជាតំណាងនៅក្នុងកាលនោះព្រះអានន្ទបាននាំពាក្យនឹងឯងទទូលព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនពុទ្ធបរិស័ទទាំងឡាយគឺបានមានសេចក្តីគិតថាប្រសិនបើព្រះសាសនានិមន្តទៅទីកន្លែងផ្សេងហើយមិនមានសាសនាណាគោរពទៀតឡើយហ្នឹងឯងបានព្រះសម្មាសម្ពុទ្ធមានប្រពុតិកាទៅកាន់ព្រះអានន្ទថាមនីអានន្ទអ្នកកុំគិតដូច្នេះឡើយមនីអានន្ទតំណាងរបស់តថាគតមានហ្នឹងឯងនឹងព្រះអង្គសម្ដែងតំណាងរបស់តថាគតមានតំណាងព្រះអង្គគឺព្រះអង្គសម្ដែងទី1បានដល់សរីពោធិព្រឹកអញ្ចឹងមានន័យថាព្រះពោធិព្រឹកហ្នឹងដើមពោហ្នឹងដែលយើងឃើញរាល់ថ្ងៃហ្នឹងគឺជាពុតតំណាងនៃព្រះសម្មាសម្ពុទ្ធយល់ញាតិញោមណាអញ្ចឹងយើងត្រូវគោរពបូជាត្រូវថ្វាយបង្គំញាតិញោមញាតិញោមអញ្ជើញមកវត្តក្តីឃើញព្រះពោធិព្រឹកញាតិញោមត្រូវលើកដៃសំពះហើយថ្វាយបង្គំដោះស្បែកជើងកុំពាក់ស្បែកជើងចូលនៅក្នុងទីកន្លែងដើមពោធិព្រឹកនឹងឯងដែលគេបោះសម្អាតជាទីកន្លែងបូជាហ្នឹងគឺថាគបីដោះស្បែកជើងដោះមួកហើយធ្វើអัญជលីកម្មនមស្ការចំពោះព្រះពោធិព្រឹកនឹងព្រះអានន្ទហ្នឹងបានសួររឿងហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបញ្ជាក់ឲ្យព្រះអានន្ទហ្នឹងចាស់ថ្លាហើយប្រាប់ពុទ្ធបរិស័ទទាំងអស់ហ្នឹងបានព្រះអានន្ទបានសេចក្តីគិតត្រិះរិះថាបបិទ្ធព្រះអង្គដ៏ចម្រើនតើបានដើមពោពីណាមកដើម្បីបានថ្វាយបង្គំព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានប្រើនៅព្រះមហាមោគលានញាតិញោមណាព្រះមហាមោគលានហ្នឹងគឺជាអេតតកៈកម្ពុរិទ្ធបន្ទាប់ពីព្រះសម្មាសម្ពុទ្ធទៅមានតែព្រះមហាមោគលានតែប៉ុណ្ណោះមានរត់ខ្លាំងជាងគេបំផុតបន្ទាប់ពីព្រះអង្គជាអគ្គសាវកឆ្វេងនៃព្រះសម្មាសម្ពុទ្ធព្រះអង្គបានហៅព្រះមហាមោគលានថាមនាលមោគលានអ្នកចូលទៅយកដើមពោអ្នកចូលទៅយកគ្រាប់ពោមកដាំនៅទីនេះចុះហ្នឹងហើយគឺកន្លែងព្រះអង្គគង់នៅគឺវត្តចេតពនណាញាតិញោមណាដែលជាវត្តមួយអារាមរបស់អាណត្តិបណ្ឌកសេដ្ឋីសាងថ្វាយហ្នឹងដែលយកមាសច្រើនយកមកក្រាលទិញដីដើម្បីកសាងវត្តហ្នឹងពេលហ្នឹងព្រះមហាមោគលានបានក្រាបទូលថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងនិមន្តទៅព្រះមហាមោគលាននិមន្តទៅដោយរិទ្ធញោមលោកសំដែងថាព្រះបិតោជាបុគ្គលដែលបានក្តាប់ដៃហើយលាតដៃឡើងវិញយ៉ាងណាមិញរិទ្ធរបស់ព
ព្រះមហាមុគលានលឿនដូច្នោះនឹងឯងគឺថាកណ្ដាចិត្តទៅដល់គឺមកព្រះបីដូចជាបកគាត់ដែលក្តាប់ហើយលៀនដៃវិញលឿនយ៉ាងណាការទៅដល់របស់ព្រះមុគលានលឿនយ៉ាងនោះដូចគ្នាញាតិញោមពីវត្តចេតពន្ធទៅពុទ្ធគយាឆ្ងាយណាស់ញាតិញោមជីឡានចង់មួយថ្ងៃបងមកនិមន្តទៅឆ្ងាយមែនទែនរាប់យោជតែដើមណៃរិទ្ធរបស់ព្រះមហាមុគលានគឺនិមន្តលឿនមែនទែនពេលហ្នឹងព្រះមហាមុគលានបានចូលទៅពុទ្ធគយាហ្នឹងបានចូលទៅក្រោមតាមពោធិព្រឹក្សនៃព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងបានចូលទៅហើយក៏ព្រះមហាមុគលានមិនបានរើសក្រពើដែលធ្លាក់នៅលើដីទេព្រះមហាមុគលានបានយកនៅជីវររបស់លោកត្រង់ញាតិញោមចាត់កាន់ជីវរបានត្រង់ហើយអតិថានថាបើក្រពើណាធ្លាក់ចំជីវរនេះនឹងយកក្រពើនោះទៅដើម្បីបដិស្ថានដាំនៅវត្តចេតពន្ធក្រុងសាវត្ថីនឹងមកទៅក្រោយមកក៏ក្រពើធ្លាក់មកញាតិញោមធ្លាក់មកជាប់នឹងជ័យវរហ្នឹងទៅបានក្រពើហើយព្រះមហាមុគលានក៏និមន្តទៅដល់រិទ្ធនឹងលឿនរហ័សទៅដល់ហ្នឹងបានក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធបានបកលក្រពើនឹងថ្វាយព្រះអង្គបានព្រះសម្មាសម្ពុទ្ធយកក្រពើហ្នឹងទៅឲ្យព្រះអានន្ទទៀតឲ្យព្រះអានន្ទបានព្រះអានន្ទហ្នឹងនឹកឃើញថានឹងយកនៅក្រពើនេះឲ្យព្រះរាជាព្រះបាទបសេនតិកោសលនឹងដើម្បីនឹងដាំដើមពោនេះជាអធិបតីនឹងឯងឲ្យព្រះរាជាដាំប៉ុន្តែព្រះរាជាបានទទួលក្រពើអំពីព្រះអានន្ទហើយក៏នឹកឃើញក្នុងចិត្តថាយើងមិនជាអ្នកសំដាំដើមពោនេះឡើយចឹងមានតែលោកអនាតបណ្ឌកសេដ្ឋីតែប៉ុណ្ណោះដែលជាអ្នកកសាងវត្តដើម្បីដាំក្រពើនេះយកក្រពើទៅឲ្យសេដ្ឋីឈ្មោះអនាតបណ្ឌកសេដ្ឋីហ្នឹងអនាតបណ្ឌកសេដ្ឋីគាត់បានគិតថាយើងមិនជាអ្នកសំដាំដើមពោនេះឡើយចឹងបានប្រគល់ក្រពើហ្នឹងទៅកាន់ព្រះអានន្ទវិញញាតិញោមកាន់ព្រះអានន្ទវិញហ្នឹងពេលហ្នឹងព្រះអានន្ទបានក្រពើអំពីលោកសេដ្ឋីហើយហ្នឹងបានព្រះរាជាបញ្ជាឲ្យគេបានកាប់បណ្ដៅហើយចាក់រាយទៅដោយទឹកដោះគោសពៈអ្នកទេសពៈវេនិតៈបានន័យថាទឹកដោះគោខាប់ទឹកដោះគោរាវអីហ្នឹងគឺថាចាក់ដើម្បីឲ្យបានទៅជីជីណាប៉ុហ្នឹងឯងពេលហ្នឹងចាក់ហើយហ្នឹងបានយកនៅដើមពោហ្នឹងព្រះអានន្ទហ្នឹងដាំដោយផ្ទាល់ដៃណាញាតិញោមដាំព្រះអានន្ទជាអេតតកៈអជាឃ្លាំងធัวជាបទបថាឧបថានៃព្រះសម្មាសម្ពុទ្ធហ្នឹងជាអ្នកចាំធោញាតិញោមដឹងហើយជាអ្នកចាំធោដូចជាព្រះមហាអានន្ទហ្នឹងណាលោកបានយកដាំពោហ្នឹងទៅដាំហ្នឹងដាំហើយស្រេចព្រះសម្មាសម្ពុទ្ធព្រះអង្គបានយកនៅទឹកជ្រោចទៅលើដាំពោគ្រាប់ពោហ្នឹងកំពុងដាំហ្នឹងគាត់តែជ្រោចភ្លាមញាតិញោមដោយអំណាចឫទ្ធិនៃព្រះសម្មាសម្ពុទ្ធធ្វើឲ្យដាំពោហ្នឹងឯងដុះឡើងលឿនលះនឹងឯងដោះលឿនដោះមកមួយផ្លេតហ្នឹងក៏ធំបន្តិចស្រោចទឹកក៏ធំទៅមិនសន្ទុះក្រោយមកក៏មានមេឃទៅឆឹងទៅឆៃជាដើមចឹងទៅក៏ធំសាខាហ្នឹងបានព្រះសម្មាសម្ពុទ្ធមានព្រះពុទ្ធិកាទៅកាន់មណព្រះអានន្ទព្រមទាំងបរិស័ទទាំងឡាយថាមនីអានន្ទមនីភិក្ខុទាំងឡាយដើមពោនេះគឺសម្រាប់ដើម្បីពុទ្ធបរិស័ទទាំងអស់គោរពបូជាទោះបីជាតថាគាត់មិននៅក៏ដោយត
តែដើមពោធិ៍នេះជាពុទ្ធតំណាងនៃតថាគតហ្នឹងឯងញាតិញោមអញ្ចឹងបានដើមពោធិ៍ហ្នឹងញាតិញោមឃើញដើមពោធិ៍ហ្នឹងគឺថាត្រូវតែថ្វាយបង្គំហ៎ញាតិញោមណាកុំកាប់ចោលកុំប្រមាថកុំអីហ្នឹងអត់បានទេបាបធ្ងន់ណាស់ចាំបន្តិចទៀតថ្មនឹងសំដាយអំពីរឿងទោសនៃការកាប់ដើមពោធិ៍ហ្នឹងអញ្ចឹងសំដាយអំពីអានិសង្សបុណ្យណាដែលយើងបានដាំដើមពោធិ៍ហ្នឹងបានបុណ្យច្រើនណាស់ញាតិញោមព្រោះដាំដើមពោធិ៍ហើយយើងគោរពចំពោះដើមពោធិ៍ទៀតកាន់តែបានបន់ច្រើនទៅទៀតពេលហ្នឹងបានជាពុទ្ធបរិស័ទទាំងឡាយមានព្រះជាប្របាទបសេនតិកសលជាដើមព្រមទាំងព្រះព្រមទាំងលោកសទ្ធិនិងពុទ្ធបរិស័ទទាំងអស់និងភិក្ខុសង្ឃទាំងឡាយបាននិយាយនិងប្រាប់តគ្នាថាដើមពោធិ៍នេះគឺជាដើមពោធិ៍អនន្តឥឡូវនៅសប្តាហ៍ថ្ងៃនៅប្រទេសឥណ្ឌាហ្នឹងព្រោះនៅមុខវត្តចេតពនហ្នឹងហើយឥឡូវនឹងរៀងវ័យចាស់ចរាហើយរាប់រយឆ្នាំហើយមានគេទួលអីជាដើមណាប្អូនមកនិមន្តទៅដល់ប្រទេសឥណ្ឌាហ្នឹងនៅក្នុងវត្តចេតពនហ្នឹងនឹងឯងហើយហៅដល់ពោអនន្តពោអនន្តដល់សប្តាហ៍ហ្នឹងអញ្ចឹងចង់បញ្ជាក់ថាដើមពោទីព្រឹកហ្នឹងគឺជាទីសក្ការៈបូជាមួយជាពុទ្ធតំណាងនៃព្រះសម្មាសម្ពុទ្ធបកុលឯណានោះដែលលើកដៃសំពះបកុលឯណានោះនមស្ការបូជាចំពោះព្រះពោធិព្រឹកបកគលនោះឯងរមែងរស់នៅអស់នៃកັບបានសេចក្តីសុខអស់រយនៃកັບនឹងឯងហើយបកគលនោះមិនធ្លាក់ទៅក្នុងអបាយភូមិឡើយដែលអំណាចការគោរពបូជាចំពោះព្រះពោធិព្រឹកនឹងឯងយល់ហើយញាតិញោមណាព្រោះអញ្ចឹងសូមញាតិញោមប្រុសស្រីទាំងអស់បានឃើញនៅព្រះសិរីពោធិព្រឹកទីកន្លែងណាឯហ្នឹងញាតិញោមចាស់ថ្លាត្រេកអរអនុមោទនាគោរពបូជាអូហើយញាតិញោមនាំគ្នាដាំទៅប៉ុណ្ណាហ្នឹងហើយតើបីយកមកវិទីចិត្តទីឆ្ងាយក៏ដោយឲ្យតែញាតិញោមហ្នឹងមានសទ្ធាចាស់ខ្លាហើយការកើតឡើងនៃបុណ្យកុសលហ្នឹងគឺការកើតអំពីការគោរពហ្នឹងហើយញាតិញោមការគោរពអញ្ចឹងការគោរពដើមពោធិព្រឹកដូចជាការគោរពចំពោះព្រះសម្មាសម្ពុទ្ធដូចគ្នាអញ្ចឹងតើបីថាព្រះអង្គមានបច្ចុប្បន្ននៅមានព្រះកាយមាននៅវិញ្ញាណមានអីសពគ្រប់ក៏ប៉ិតមែនមានចិត្តវិញ្ញាណក៏ប៉ិតមែនដើមពោធិព្រឹកនឹងអត់មានអីចិត្តវិញ្ញាណនឹងដូចជាព្រះសម្មាសម្ពុទ្ធក៏ប៉ុន្មានប៉ុន្តែពុទ្ធតំណាងនៃព្រះសម្មាសម្ពុទ្ធគឺជាកន្លែងដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺក្រោមដើមពោធិព្រឹកហ្នឹងហើយញាតិញោមណាអូអញ្ចឹងយើងគោរពបូជាទៅឲ្យតែញាតិញោមគោរពបូជាអញ្ចឹងពាក្យថាពោហ្នឹងគឺបានន័យថាពោធិហ្នឹងការត្រាស់ដឹងហ្នឹងហើយមិនថាតើដើមអីដើមអីទេឲ្យតែឈ្មោះថាពោមួយគឺជាដើមពោនៃការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធនឹងឯងអញ្ចឹងយើងឃើញដើមពោយើងគោរពយើងបូជានឹងដូចនៅវត្តភ្នំបណ្ដើកនៅខាងបាត់ដំបងអាម៉ានឹងធ្លាប់គង់នៅទីនោះអស់10ឆ្នាំទាំងហើយដោយការបដិបត្តិក៏បូជាដែលមានព្រះអង្គគ្រូសមថវិនិយោបកសោយជាព្រះគ្រូចារិកាព្រះអង្គបានសកុតទៅហើយព្រមទាំងព្រះអង្គគ្រូវិចារបញ្ញាហមឈឿនព្រះនុគន្ធស្រោតនមណ្ឌលណាដែលខេត្តបាត់ដំបងលោកបានសកុតទៅហើយលោកល្អោសុកជាព្រះគ្រូចារិកាវត្តរហូតសប្តាហ៍ថ្ងៃនេះព្រះអង្គគ្រូនៅវាសនាតែដែរជាព្រះគ្រូចារិកាថ្មីនៅតែការគោរពបូជាដូចសពដងអញ្ចឹងឲ្យតែថ្ងៃសិលថ្ងៃសិលបានន័យថាថ្ងៃ8កើតថ្ងៃ8រោចថ្ងៃ15កើត15រោចអីហ្នឹងឲ្យតែថ្ងៃសិលគឺព្រះអង្គគ្រូនៅវាសនាទាំងលោកតែងតែដឹកនាំព្រះភិក្ខុសាមណេរលោកយាយលោកតាជាច្រើនរយអង្គអ្នកដែលឋិតនៅក្នុងវត្តកញ្ញាបបរិពតថាវត្តភ្នំដើងហ្នឹងគឺគោរពបូជារៀងរាល់ថ្ងៃសិលញាតិញោម
ពរគោរពមានការបូជាប្រទីបអីជាដើមហ្នឹងមានប្រទីបណាយើងបូជាប្រទីបហ្នឹងយើងមានទៀនមានភ្លើងអំពូលអីជាដើមបូជាហើយមិនត្រឹមតែប៉ុណ្ណោះមានការនមស្ការចំពោះដើមពោធិព្រឹក្សហ្នឹងហើយរហូតមានការសម្ដែងវធទេសនាពេលខ្លះក៏សម្ដែងនៅបាតិមោកនិងអវត្តបាតិមោកផងដែរដើម្បីសម្រាប់ដល់ភិក្ខុសាមណេរគង់នៅក្នុងទីនោះក្នុងការគោរពប្រតិបត្តិដោយបដិបត្តិបូជាព្រមទាំងលោកតាជាយាយជីនៅទីនោះគោរពបដិបត្តិបូជាគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាដែលអំណាចបន់ដែលបានសាងហ្នឹងក៏ដូច្នេះសូមឲ្យពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ត្រេកអរអនុមោទនាចំពោះការគោរពចំពោះព្រះពោធិព្រឹកព្រះពោធិព្រឹកដូចជាការគោរពចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គដែលគង់នៅដែរប្រសូមអនុមោទនាណាចឹងញាតិញោមប្រុសស្រីទាំងអស់បានស្ដាប់តេតតងពីរឿងពោតាមពោញាតិញោមណាពោឲ្យប្រមាណប៉ុណ្ណឹងចោះរឿងពោអណ្ណហ្នឹងហើយញាតិញោមស្ដាប់បានពេលរស់ទេថ្ងៃហ្នឹងញាតិញោមណាច្រាស់ថ្លាទៅពោត្រេកអរអនុមោទនានៅក្នុងការបំពេញបុណ្យកុសលទាំងអស់គ្នាចឹងដោយប្រព្រឹត្តទៅពេលវេលាសល់តែត្រឹម10នាទីទេចម្រើនពរញោមប្រុសស្រីទាំងអស់ដែលកំពុងស្ដាប់ពធទេសនាពេលនេះញាតិញោមណាមានសទ្ធាជ្រះថ្លាចង់ចូលរួមឧបត្ថម្ភនៅក្នុងពធទេសនាក្តីហើយអាត្មាភាពសម្បណ្ណបាតការប្រាក់ញាតិញោមមួយដើមមេដើមផងព្រោះការប្រាក់មេដើមតាមសទ្ធាទៅប៉ុណ្ណាហ្នឹងហើយលេខទូរស័ព្ទអាត្មាញោមអាចចូលរួមបានលេខទូរស័ព្ទ098211 8217 8211 8215 8211 8215 ពលលេខថ្មទាំង3ខ្សែហ្នឹងញញុំអាចចូលរួមបានតាមសទ្ធាចិត្តថ្លាពណាអរគុណហើយឈ្មោះញញុំដែលមានចូលរួមមេថ្មហ្នឹងថ្មអានបន្ថែមណាជាបន្តទៅទៀតពសូមញញុំអនុមោទនាបុណ្យទាំងអស់គ្នាកណាពេលខ្លះផងក៏អាត្មានឹងក៏ភ្លេចអានឈ្មោះញោមប្រុសស្រីដែលគាត់បានចូលរួមបន្តពអរគុណដល់ឈ្មោះញោមប្រុសញោមស្រីដែលបានចូលរួមមើលអាត្មាចូលកឡងមកពតាមរយៈបាសកាសោះនៅភូមិស្នាមព្រះស្រុកបកានខេត្តពោធិ៍សាត់យាយធឿននៅអូស្នៅភូមិអូស្នៅចូល20000រៀលជាឡាងនៅភូមិស្នាមព្រះចូល20000រៀលយាយវាងនិងកូនចៅចូល20000រៀលយាយវ៉ននិងកូនចៅចូល10000រៀលយាយសៀនិងកូនចៅចូល10000រៀលយាយសោះនិងកូនចៅចូល20000រៀលអំយ៉ានិងកូនចៅចូល5000រៀលស្របបច្ច័យតាមរយៈញោមបាសិកាសោះនៅខាងភូមិស្នាមព្រះស្រុកបកានខេត្តពោធិ៍សាត់ចំនួន105000រៀលសូមអនុមោទនាឧបាសកលំដៀបនិងឧបាសិកាច័ន្ទមុំក៏នឹងពុទ្ធបរិស័ទទាំងអស់នៅភូមិទន្សាយខាងជើងស្រុកបកានខេត្តពោធិ៍សាត់អទន្សាយខាងជើងស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យជួបការប្រាក់មេដាម330000ប៉ុណ្ណាតាម៉ៅបន្តមកតាម៉ៅយាយសឿនព្រោះតាម៉ៅយាយសឿននិងកូនចៅនៅខាងភូមិក្រពើរោភូមិស្នាមព្រះស្រុកបកានខេត្តពោធិ៍សាត់បានចូលកសាងព្រះពុទ្ធរូប20000រៀលចូលប្រគេនបច្ច័យ4 10000រៀលអអចូលស៊ីម៉ង់3ការុង60000រៀល
ចូលប្រកែកចៃ4 20,000 រៀលស្រុកបច្ច័យតាមៅយេស៊ូនិងកូនចៅនៅភូមិកពើរោឃុំស្វាឃុំស្នាមព្រះស្រុកកានខេត្តប្រាសាទចំនួន 100,000 រៀលសូមអនុមោទនាតាមរយៈញោមបាសិកាសូឡនអូនៅភូមិនិមិត្ត3ក្រុងប៉ោយប៉ែតបងណាដែលមានពុទ្ធបរិស័ទចូលរួមជាមួយអឺយាយញ៉ៃបងនឹងកូនចៅចូលស៊ីម៉ង់មករង20,000រៀលចូលបច្ច័យ4 10,000រៀលឧបាសិកាសូឡននឹងកូនចៅចូលស៊ីម៉ង់មករង20,000រៀលចូលបច្ច័យ4 10,000រៀលឧបាសិការាជចន្ទរានឹងឧបាសកអឺអ្នកស៊ីមចូលស៊ីម៉ង់មួយក្រុង20,000រៀលចូលបច្ច័យ4 10,000រៀលអ្នកភិរុននិងកូនចៅចូលបច្ច័យ4 10,000រៀលហើយអ្នកសុភ័ក្រនិងកូនចៅចូលបច្ច័យ4 10,000រៀលស្របបច្ច័យតាមរយៈបាសិកាសូឡននៅភូមិនិមិត្ត3ក្រុងប៉ោយប៉ែតនិងពុទ្ធបរិស័ទចំនួន 110,000 រៀលសូមអនុមោទនាឧបាសិកាតែវុជសៀងនិងកូនចៅនៅភ្នំពេញថ្មីរាជធានីភ្នំពេញចូលកសាងពុទ្ធរូប 100,000 រៀលចូលកសាងសាលាបាលី 100,000 រៀលស្របបច្ច័យ 20,000 រៀលសូមអនុមោទនាអស់ហើយញាតិញោមប៉ុណ្ណឹងទេបងចឹងចម្រើនពរដល់ញោមប្រុសស្រីទាំងអស់ពរដែលកំពុងស្ដាប់ពធទេសនាពេលនេះមានសទ្ធាចិត្តថ្លាចង់ចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីពធទេសនាអាចទៅអ្នកតំណងបានតាមរយៈអាត្មាភាពព្រះគ្រូចាតិកាវត្តអូរ៉ាល់ខេត្តប៉ៃលិនកណ្ដាលលេខទូរស័ព្ទ09821821087 0921821 0958 821821ពរលេខថ្មទាំង3ខ្សែហ្នឹងញាតិញោមចូលរួមអីក៏បានដែរប៉ុណ្ណាហើយសូមបណ្ដាបានផងញាតិញោមការប្រាក់ញាតិញោមមួយដើមមកញាតិញោមណាពរឥឡូវហ្នឹងបានពីរដើមពរបានពីរដើមហើយចម្រើនពរញាតិញោមនៅទីឆ្ងាយចិត្តក្តីពរបានជើញមកក្តីបានជើញក្តីក៏សូមជើញចូលរួមប៉ុណ្ណាពរឲ្យឈ្មោះរបស់ញាតិញោមស្មារតីអានរហូតពរដល់ថ្ងៃបុណ្យអឥឡូវបានតែពីដើមការប្រកួតស្ងាត់តែជ្រាបណាញាតិញោមបងអត់តាន់ឃើញញាតិញោមណាកលបងអើយសូមចូលមួយដើមដែរអត់តាន់ឃើញទេញាតិញោមណាហ្នឹងហើយអត់អីទេញាតិញោមណាញោមខ្លះក៏គាត់អីព្រះអង្គឯងចាំតិចទៀតចាំតិចទៀតខ្ញុំកណានឹងចូលរួមដែរញោមខ្លះគាត់ថាចាំមើលបានស្រួលខ្លួនសិនទៅចាំដើររៃបច្ច័យពុទ្ធបរិស័ទចូលរួមដែរអរគុណណាស់ញាតិញោមណាស់ទោះបីជាយ៉ាងណាក៏ដោយក៏អនុមោទនាបុណ្យចំពោះញោមប្រុសស្រីទាំងអស់ពរដែលមានសទ្ធាចិត្តថ្លាចូលរួមការប្រាក់មួយអាត្មាភាពហើយជាពិសេសកសាងសាលាបាលីញោមពរកសាងសាលាបាលីដើម្បីបានប្រសង់លោកសិក្សារៀនសូត្ររៀងរាល់ថ្ងៃពរហ្នឹងហើយហើយបន្ទាប់មកគឺបានកសាងនៅពុទ្ធរូប4ព្រះអង្គណដែលកសាងអំពីថ្មពកទី1ព្រះអង្គត្រាស់ដឹងទី2ព្រះអង្គប្រទានពរទី3ព្រះអង្គសមាធិនិងទី4ព្រះអង្គចាញ់មារពហ្នឹងហើយហើយដូច្នេះហើយញាតិញោមប្រុសស្រីទាំងអស់ចូលរួមមួយណាក៏តាមសទ្ធាចាស់ថ្លាទៅចូលរួមពុទ្ធរូបកើតជាតិណាណាមករមែងមានរូបស្អាត
ហើយមានដីជាច្រើនគេគោរពគេស្រឡាញ់គេចូលចិត្តច្រើនដល់អំណាចការកសាងពុទ្ធរូបនេះឯងហើយញាតិញោមណាព្រោះញាតិញោមចូលរួមចុះព្រោះតាមសទ្ធាចិត្តថ្លាតិចក្តីច្រើនក្តីអាភិបចាំទទួលអំពីសំណាក់ញោមប្រុសស្រីទាំងអស់ផងដែរព្រោះនឹងឯងលេខទូរស័ព្ទអាត្មា09 7 21 8 7 21 7 7 8 21 7 5 8 21 8 21 ប៉នេះកលេខទៅមើលម៉ោងក៏កាន់តាគៀកចិត្តដល់មានម៉ោងលឿនដែរញាតិញោមណាក៏លឿនណាវាផ្លែទេសនាបញ្ញាបញ្ញោបន្តិចតិចដល់ម៉ោងបាត់ប៉មានម៉ោងពេញព្រោះអញ្ចឹងសូមអធិស្ឋានញោមប្រុសស្រីទាំងអស់ព្រោះដែលស្ដាប់ពធទេសនាក្នុងឱកាសនេះក្រែងសម្ដែងទៅលើលោះដោយចេតនាចណាសូមញោមអធិស្ឋានផងដែរមុននឹងបញ្ចប់នៅពធទេសនាពេលនេះសូមថ្វាយព្រះកុសលចំពោះសម្ដេចព្រះគ្គមហាសង្ឃរាជទាំងពីរគណៈនិងថ្វាយព្រះកុសលចំពោះសម្ដេចព្រះសង្ឃយុសម្ដេចព្រះសង្ឃយុរងសម្ដេចព្រះជាគណៈព្រះមេគុណព្រះគោតនាព្រះគ្រូចតការកណ្ដាលកូនចាស់គ្រប់ព្រះអង្គហើយសូមចែកជូនបុណ្យកុសលដល់ញាតិញោមប្រុសស្រីលោកតាលីយាយពុទ្ធបរិស័ទមហាពុទ្ធបរិស័ទទាំងទីជិតឆ្ងាយទាំងអស់ដែលបានស្ដាប់ពធទេសនាក្នុងឱកាសនេះសូមបានសុខបានចម្រើនសុខភាពល្អយឺនយូររួចចាក់ទុកផងដែរហើយក៏ឆ្លៀតក្នុងឱកាសនេះអាភិបផារធីព្រះគ្រូចតការវត្តអូរ៉ាល់ខេត្តប៉ៃលិនសូមជូនបុណ្យកុសលដល់លោកអ្នកដែលមានគុណអាត្មាគឺអ្នកម្ដាយអាត្មាព្រោះនៅតែញោមស្រីទេញោមប្រុសគាត់បានចែកឋានទៅអស់រយៈពេល16 17ឆ្នាំហើយតាំងពីអាត្មាបុសបាន4 10ឆ្នាំតបងម្លេះព្រោះឡូវសូមជូនបុណ្យកុសលដល់ញោមស្រីអាភិបសូមឲ្យគាត់សុខភាពល្អយឺនយឺនយូរព្រោះដើម្បីនៅជាម្លប់ដល់កូនចៅប្រុសស្រីតទៅទៀតហើយក្នុងការនេះសូមជូនបុណ្យកុសលដល់អំពូមីងទាំងអស់ដែលនៅទឹកដីសុខណាត់អាភិបនៅខាងភូមិជាមន្ត្រីខុំត្រែងស្រុករតនមណ្ឌលខេត្តបាត់ដំបងសូមបានសុខភាពល្អរួចចាក់ទៅគ្រប់គ្រប់គ្នានៅក្នុងឱកាសនេះអាភិបផៃរធីជាព្រះគ្រូចតការវត្តអូរ៉ាល់ខេត្តប៉ៃលិនសូមនមស្ការលាចម្រើនពរលាជួបខ្ញុំគណៈអាភិបនៅថ្ងៃស្អែកជាបន្តទៅទៀតទៅតាមពេលវេលានឹងមកដល់ដែរប៉ុណ្ណាសូមអរមោទនីទឹកចិត្តម៉ែធំជាងទឹកមហាសមុទ្ររលកសមុទ្រខ្ទប់មាត់ជ្រៀងពន្លឺថ្ងៃច័ន្ទចេះរស្មីទឹកជន់ហើយនេះស្ទើររាល់ថ្ងៃតែមានរស់ប្រៃមិនព្រួលប្រែប្រៀបដូចដួងចិត្តអ្នកម្ដាយថ្លៃនៅតែភក្តីបុតមាសស្នេហ៍ទោះកូនធ្វើបាបទុកអត្តហេម៉ែនៅតែស្នេហ៍មិនប្រែចិត្តមើលទឹកសមុទ្រស្ងួតហរតីកូននឹកអាល័យស្នាមអដិតនឹកអនុសាចាជាប់ស្អិតដិតដាមក្នុងចិត្តបុតត្រានត្រើយទឹកចិត្តអ្នកម៉ែធម្មហិមីសមុទ្រឥណ្ឌាមិនស្មើឡើយទោះល្បីថាធំបដិចក៏ដោយតែមិនស្មើឡើយទឹកចិត្តម៉ែ